អ្នកទាំងអស់គ្នាធ្លាប់អត់ការអ្នកទាំងអស់គ្នានៅក្មេងៗគឺមានមិត្តភ័ក្តិច្រើនដើរជុំគ្នាលេងជាមួយគ្នាអញ្ចឹងណាអ្នកទាំងអស់គ្នាប៉ុន្តែនៅក្នុងចំណោមមិត្តភ័ក្តិអ្នកទាំងអស់គ្នាហ្នឹងគឺអ្នកទាំងអស់គ្នាតែងតែជាមនុស្សម្នាក់ដែលអត់សូវមានលុយនិយាយទៅគឺថាអត់មានលុយសោះពេលដើរទៅណាមកណាអីគឺតែងតែចាយលុយជាមួយនឹងមិត្តភ័ក្តិអ្នកទាំងអស់គ្នាអញ្ចឹងហើយពេលខ្លួនឯងវិញគឺអត់ដែលមានលុយឲ្យមិត្តភ័ក្តិឬក៏ប៉ៅមិត្តភ័ក្តិញ៉ាំអីម្ដងណាទេនិយាយទៅគឺថាដើរជាមួយគ្នាគឺតែងតែចាយលុយមិត្តភ័ក្តិរហូតដល់ពេលអញ្ចឹងយូរយូរទៅគឺធ្វើឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមបាត់មិត្តភ័ក្តិលែងសូវមានមិត្តភ័ក្តិនិយាយរលែងសូវមានអ្នកចង់ដើរជាមួយនិយាយទៅគឺថាគេចាប់ផ្ដើមដើរតែមួយគ្នាគេដែលមានលុយអញ្ចឹងទៅប៉ុន្តែនៅពេលមួយហ្នឹងឯងគឺអ្នកទាំងអស់គ្នានឹងបានជួបមិត្តភ័ក្តិដ៏ស្មោះត្រង់និងមិនដែលបោះបង់អ្នកទាំងអស់គ្នាទោះជាដឹងថាអ្នកទាំងអស់គ្នាអត់មានលុយឬក៏អ្នកទាំងអស់គ្នាគឺពិបាកមើលយ៉ាងណាទេហើយមិត្តភ័ក្តិម្នាក់ហ្នឹងឯងគឺជាមិត្តភ័ក្តិពិតប្រាកដរបស់អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាបានជួបហើយគួរតែថែរក្សាគាត់ឲ្យបានល្អប៉ុន្តែពេលវេលាមួយហ្នឹងក៏វាអត់បានយូរដែរពេលដែលមិត្តភ័ក្តិដ៏ជិតស្និទ្ធរបស់អ្នកទាំងអស់គ្នាបានចេញទៅធ្វើការឬក៏ទៅណាឆ្ងាយពីអ្នកទាំងអស់គ្នាទៅពេលហ្នឹងហើយគឺអ្នកទាំងអស់គ្នានឹងក្លាយទៅជាមនុស្សម្នាក់ដែលលែងសូវចង់ដើរទៅណាលែងសូវចង់ធ្វើអីគឺចង់នៅតែក្នុងផ្ទះចង់ដេកទូរស័ព្ទមើលរឿងមើល anime អីចឹងទៅបដូរពីមនុស្សម្នាក់ដែលចូលចិត្តនិយាយច្រើនលេងសើចច្រើនសប្បាយច្រើនប្រែទៅជាមនុស្សម្នាក់ដែលស្ងប់ស្ងាត់គឺលែងសូវនិយាយរកអ្នកណាគឺលែងចង់ជួបអ្នកណាគឺចង់នៅតែម្នាក់ឯងហើយអ្នកទាំងនេះកំពុងតែមើលហ្នឹងគឺមានចំណុចខ្លះៗដូចពូនិយាយអត់ហើយធ្លាប់ឆ្លងកាត់រឿងទីពូនិយាយហ្នឹងអត់ហើយមានមិត្តភ័ក្តិជិតស្និទ្ធល្អស្មោះត្រង់ជាមួយអ្នកទាំងគ្នាប្រហែលអ្នកគឺកុំភ្លេច mention គាត់ចូលក្នុងវីដេអូនេះផងអ្នកទាំងគ្នាហ្នឹងហើយហើយឥឡូវវីដេអូពូក៏មានតែប៉ុណ្្នឹងទេហើយបើសិនជាចូលចិត្តវីដេអូមួយនេះកុំភ្លេចចូលចុច like share ហើយ follow ឲ្យពូម្នាក់មួយផងអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយៗទៀត bye bye អ្នកទាំងអស់គ្នា Victory!